ព្រទាននៃតំបន់សកលរងស្រុកត្រពាំងប្រាសាទដែលប្រចាំការនៅលើខ្នងភ្នំដងរែកគឺត្រូវបានក្រុមអ្នកឆ្លងដែនកັບឈើខុសច្បាប់នៅប្រទេសថៃអះអាងថាបានបងលុយឲ្យជាធនូលតំណឹងការអនុញ្ញាតឲ្យពួកគាត់ចូលទឹកដីថៃកັບឈើក្រញូង ក្រុមអ្នកចាប់ឈើដែលមានស្ពាយឈើក្រញូងនៅនឹងខ្នងបានដឹងថាពួកគេតែងតែឆ្លងដែនចូលទៅចាប់ឈើនៅក្នុងទឹកដីថៃដែលមានចំងាយ30ទៅ40គីឡូម៉ែត្រពីព្រំដែននិងធ្វើដំណើររយៈពេប្រហែលជា8ថ្ងៃទៅវល់ត្រឡប់មកវិញការចូលទៅចាប់ឈើនោះគឺបានប្រថុយនឹងជីវិតនិងកូនថ្នាក់ព្រោះតែមានការបាញ់សម្ລັບនិងចាប់ខ្លួនពីសំណាក់ទីហានថៃ ហើយពេលដែលត្រឡប់មកដល់ព្រំដែនវិញគឺពួកគេត្រូវបង់លុយចំនួន80000រៀលទៅឲ្យទីហ៊ានសគរងស្រុកត្រពាំងប្រាសាទបើមិននោះទេគេនឹងចាប់ឈើពួកគេយកអស់ចំពោះករណីនេះលោកស៊ុនបូរ៉ាន់មេបញ្ជាការសគរងស្រុក ត្រពាំងប្រាសាទបានថ្លែងថាលោកបានបានដឹងអំពីករណីនេះទេព្រោះនៅចំណែកព្រំដែននោះលោកបានឲ្យមេបញ្ជាការរងមេញឈ្មោះលឿតផូឡាជាអ្នកគ្រប់គ្រងផ្ទាល់ដល ਾਇ កលោកលឿតផូឡាមិនអាចសមការបំភ្លឺបានទេដោយទទួលបានពិបាកធ្វើការតាក់តង